Hey, khmai mu chi vơ. Bombay ai ket kam sa chi thmai. Ne kam pathean na bot mien chomnong chieng tha. Ket sko loy dollar. Ket tha loy, ket chi chvai da thau tiep. Hai ket chi kanchea da thlai thnau. Mơ phnaik du te lơ microphone muoy ni khmai mu chi vơ song bo srai. Bây nhẹ hot nơi nắng chào chi vơ bay như hậu chân pi ca chai. Gió sạch dọc chân dọc kẹt tới vô dọc chmua tờ đau đông đơn lai. Không phu biết thế chân ở khăn xong đai từ một sông không thôi. Vài ngồi chuyện nơi ôm vật sạc để trong mình chụp giữa mình nào. Bây nhẹ hot nơi nắng chào chi vơ bay như hậu chân pi ca chai. Gió sạch dọc chân dọc kẹt tới vô dọc chmua tờ đau đông đơn lai. Không phu biết thế chân ở khăn xong đai từ một sông không thôi. Vài ngồi chuyện nơi ôm vật sạc để trong mình chụp giữa mình nào. Ti pol nok nong song kom moi chot khnyom ni sa ha sak sa kom pi sdap pie pat dal rom ba ngop tae moi chai pro hai chivit nok nong propuan oi khu nyom spok pi ka chumruy oi khnyom khlai te chi ti sakor loi dollar yeung sak sa pu yeung thoe ka nam bai bong peing dam rue ka dam bai vana kot vreng online pi ba doy dok samai ka sikdai prathna kae prae visna ka pie dae true ka ha rop mula hai lop vai bondal oi sak ban chok ka sak sa pu steu te chi on apiel neri te chi pa sha cha ne kro kom pong se chom kia la yot te thua na vana ពីយំណាននៃថាវិការបំផ្លាបំប្រែជីវិតគេនេះជាការពុតនៃបច្ចុប្បន្នខ្ញុំខឹងខ្ញុំត្រូវតែទៅស្អីសំណេះដល់សែនតប្រមត់ហ៊ូសែនចបោកនឹងចបោកដោយសារតែលួចធ្វើឲ្យអារម្មណ៍នេះខ្ញុំពោពេញដោយកង្វល់ជួនការរស់នៅដោយអត់ចំណាញ់បញ្ហាប្រដាញ់ខ្ញុំរត់គិតមិនចង់លុបខ្លួនទៅជាអាយ៉ងនៃជាដុល្លារអ្នកលេងល្បាយជាសង្គមនឹងជាជីវិតឡើងហោចិនពីកាយាយកសាច់យកជើងយកគេទៅយកយកឈ្មោះទៅដៅក្នុងដុល្លារខំពូពីទៅចិត្តឲ្យខ្លាំងសំដៅទៅមុខសុំកុំថយវាយឲ្យឈ្នះនៅអពសាក់ដែលចង់បញ្ឈប់យើងមិនណាហត់នឿយនឹងឆាជីវិតបាញ់ញើហោចិនពីកាយាយកសាច់យកជើងយកគេទៅយកយកឈ្មោះទៅដៅក្នុងដុល្លារខំពូពីទៅចិត្តឲ្យខ្លាំងសំដៅទៅមុខសុំកុំថយវាយឲ្យឈ្នះនៅអពសាក់ដែលចង់បញ្ឈប់យើងមិនណាគេថាមានលុយមាននំណាចបង្វល់ផែនដីនេះឲ្យវើបង្កើតជាខ្យល់ឲ្យទៅជាភ្លៀងទៅកកឲ្យខ្លាយទៅជាព្រឹលសុភាពបរោះដូចជាអ្នកក៏បាយខ្លាយទៅជាថ្មលឲ្យសុផឹងប្រកុលខ្លួននៅមកបាច់ធ្វើស្នាក់ឬធ្វើសិលអាអ្នកឆ្លាតទៅជាពព្លើតែអាពព្លើទៅជាឆ្លាតអាមុខអាក្រក់អត់ទៅពីកដាហាក៏គេហៅថាជាអ្នកសាអាអ្នកសង្វាក់គ្នាទ្រពសម្បត្តិជាប្រភេទបុគ្គលមាននំនួតហើយខ្ញុំថាមានថ្ងៃមួយពីពិភពលោកនឹងខ្លាយទៅជាឈួតដោយសារតែប្រាក់ធ្វើឲ្យមនុស្សខ្វាក់ដែលសម្ដៅទៅរកជ្រោះមកកាត់វិបត្តិបង្កចំនួនដើម្បីបង្កើននៅគេឈ្មោះចិត្តលុបលុននៅផលប្រយោជន៍ឲ្យចោលចិត្តធ្វើសង្គ្រាមអត់មានមេត្តាមើលសត្វប្រជាជនខ្ញុំប្រឡាក់សុទ្ធតែឈាមភាពជួចចប់តែប៉ុន្មាននៅក្នុងអត្តវត្តនៃកំណាមឃើញហើយជំរុញឲ្យខ្ញុំមានចិត្តរាប់ចេញពីពីកាដាស់ទឿនអារម្មណ៍មកចាប់អារម្មណ៍ខ្ញុំមិនបង្ខំមកអ្នកស្ដាប់បទនេះសម្រាប់ទៅអ្នកជឿលើអ្វីដែលជាការជឿចាស់ពុទ្ធិហត់ដល់ដល់ជីវិតបាញ់ញើហោចិនពីកាយាយកសាច់យកជើងយកគេទៅយកយកឈ្មោះទៅដៅក្នុងដុល្លារខំពូពីទៅចិត្តឲ្យខ្លាំងសម្ដៅទៅមុខសុំកុំថយវាយឲ្យឈ្នះនៅអពសាក់ដែលចង់បញ្ឈប់យើងមិនណាពេលអ្នកហត់នឿយនឹងឆាប់ជីវិតបាញ់ញើហោចិនពីកាយាយកសាច់យកជើងយកគេទៅយកយកឈ្មោះទៅដៅក្នុងដុល្លារខំពូពីទៅចិត្តឲ្យខ្លាំងសម្ដៅទៅមុខសុំកុំថយវាយឲ្យឈ្នះនៅអពសាក់ដែលចង់បញ្ឈប់យើងមិនណាពិចារណាថាថាវិការបំផ្លាញកិរិយាផលបុគ្គលឡាមិនអាចបង្ខំគេលើចាប់អារម្មណ៍តម្លៃមនុស្សគេលែងយល់ចង់ពន្យល់តែគេមិនខ្វល់លវលសបាយនឹងស្រីបាបបងចន្ទៈមិនអ្នកសកាខ្លាចជាទិសកោថាវិការជាពិសេសវាចម្លែកអ្នកចេះពួកគេមើលមិនឃើញអ្នកខ្លះខិតខំអស់មួយជីវិតតែគ្មានអាណាគេអញ្ជើញចំណេះទៅជាអ្នកប៉ិនប្រសពគេមិនទាំងខ្វល់ធ្វើមិនដឹងឃើញដែរឬទេគេសុខចិត្តយកលុយទៅប៉ាស្រីសុផឹងនៅពេលដែលយើងចង់សម្រេចក៏គេមិនព្រមផ្តល់ឱកាសតែជាបំរាមមិនឲ្យយើងប៉ះរនាំងវណ្ណៈនិងពុសាកុំចង់រំពឹងលើជនករយោដែលយកពួកយើងជាលំបែងក្នុងសម័យនឹងក្តីប្រាថ្នាយើងត្រូវវាយយកនៅខ្លួនឯងរាល់ពេលដែលខ្ញុំមកទិដ្ឋាដល់ព្រះសំពះទេវតាសូមមេត្តាសង្គ្រោះរូបកូនចេញពីសង្គមចិត្តឫឆាឆាជីវិតនៃកូនវោនៅដោយដេកដំណេកក្បែរមច្ឆាជួយទិញរូបកូននេះចេញឲ្យផុតពីជីវិតកាជាលុយដុល្លារនេះហត់ក៏ដុល្លារជីវិតបាញ់ញើហោចិនពីកាជាយកសាច់យកជើងយកគេទៅយកយកឈ្មោះទៅដៅក្នុងដុល្លារខំពូពីទៅចិត្តឲ្យខ្លាំងសំដៅទៅមុខសុំកុំថយវាយឲ្យឈ្នះនៅអពសាក់ដែលចង់បញ្ឈប់យើងមិនណាពេលអ្នកហត់នឿយនឹងឆាប់ជីវិតបាញ់ញើហោចិនពីកាជាយកសាច់យកជើងយកគេទៅយកយកឈ្មោះទៅដៅក្នុងដុល្លារខំពូពីទៅចិត្តឲ្យខ្លាំងសំដៅទៅមុខសុំកុំថយវាយឲ្យឈ្នះនៅអពសាក់ដែលចង់បញ្ឈប់យើងមិនណាឆាជីវិតបាញ់ញើហោចិនពីកាយាយកសាច់យកឈាមយកគេទៅជួយយកឈ្មោះទៅដៅក្នុងដុល្លារខំពូពីធ្វើចិត្តឲ្យខ្លាំងសម្ដៅទៅមុខសុំកុំថយវាយឲ្យឈ្នះនៅអពសាក់ដែលចង់បញ្ឈប់ជាមិនណោយអ្នកហត់នឿយនឹងឆាជីវិតបាញ់ញើហោចិនពីកាយាយកសាច់យកឈាមយកគេទៅជួយយកឈ្មោះទៅដៅក្នុងដុល្លារខំពូពីធ្វើចិត្តឲ្យខ្លាំងសម្ដៅទៅមុខ